ជ័យបនសនេះទៅBOTY BOTY BOTY បាទជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានអ្នកជំនាញមកថតសម្លេងនៅក្នុងស្ទូឌីយោដ៏តូចរបស់ខ្ញុំហើយនេះអ្នកនិពន្ធដ៏ល្បីឈ្មោះបាទប្រចាំឆ្នាំ5ឆ្នាំជាប់ជាប់គ្នាហើយដែលគាត់និពន្ធបទល្បីច្រើនណាបទឲ្យខ្ញុំផងបទខ្ញុំបងខ្ញុំឈ្មោះយានិសរុញ្ញាណាមួយគឺល្បីហើយស្នេហ៍ឆាចៅអីហ្នឹងគឺខនបាតែល្បីតែឈ្មោះទេបាទលុយអត់មានទេឈឺដល់អ្នកនិពន្ធក៏ចឹងដែរល្បីតែឈ្មោះទេតែល្បីអ្នកចម្រៀងហើយអ្នកចម្រៀងគឺគាត់លុយបានច្រើនជាងគេនេះរបស់របស់អ្នកនេះសួរបាទបាទហើយអរគុណមានសួរលោកកពុកអ្នកម្ដាយអំពុំនេះខ្ញុំប្រអំស្រីបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រអ្នកចម្រៀងក៏ដូចជាអ្នកនិពន្ធនៅលទ្ធកម្ម Sunday អរគុណខ្លាំងមែនទែនអរគុណក្តីស្រឡាញ់អរគុណនៅការគាំទ្រអរគុណភាពកក់ក្ដៅដែលបងប្អូនបងប្រុសបងស្រីអំពុំមីងដែលផ្ដល់មានចំពោះខ្ញុំបាទជាបុគ្គលិករបស់ Sunday អរគុណច្រើនមែនទែនហើយឥឡូវនេះខ្ញុំបានមកដល់ស្ទូឌីយោបងប្រុសបុតិហើយកំពុងតែត្រៀមឥឡូវកំពុងតែតាំងសមាធិថាថតបទថ្មីឲ្យបានល្អហើយពុកម៉ែបងប្អូនអំពុំមីងអំប្រុសស្រីបងប្អូនទាំងអស់នេះកុំភ្លេចណាចាំស្ដាប់ហើយនឹងគាំទ្រសម្រាប់បទចម្រៀងរបស់ខ្ញុំបាទផងហើយក៏ជាស្នាដៃរបស់បងមីងហួរផងអរគុណច្រើនអរគុណមែនទែនអរគុណសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងផ្ដល់បាទភាពកក់ក្ដៅនិងក្តីស្រឡាញ់សម្រាប់បទចម្រៀងរបស់នេះអូខេអរគុណអរគុណបងប្រុសបុតិហើយបញ្ចេញស្នាដៃយ៉ាងចំណានមួយបងចំណានទៀតបាទគាត់និយាយលះម្ល៉េះបាទអ្នកនិពន្ធចេញមុខទីមកឯងទៅយើងចេញតិចទៅកុំអោយថាយើងនិយាយអើចេញចេញបងបងគិតស្គាល់មុខណាមើលចេញមុខស្គាល់ហ៎ស្គាល់ហើយអើនេះបាយតាសល់លុយឯងបាត់អសល់ពុនមួយអូសល់ពុនណាថ្ងៃមុនបាត់ទឹកដកទឹកកាក៏ដល់ដល់នោះគឺសល់ប្រពន្ធមួយតាំងពីនិពន្ធមកសល់ប្រពន្ធស្អាតដែរបាទបងប្អូនពាក់ម៉ាស់ហ្នឹងហើយនេះបងជើមគាត់មកថតបតថ្មីហើយអញ្ចឹងសំបងបងអស់គ្នាកុំភ្លេចបាទគ្រប់ត្រួតនៅបតហ្នឹងព្រោះមិញជៀងលេងលេងមិញគឺព្រោះដែរតែសាននេះប្រហែលជាមិនអាចថតបានច្រើនទេខ្លាចបងប្អូន YouTube យើងនេះនេះគាត់យកទៅកាត់ផុសមុនប្រកម្មចេញបាទសាមុនយើងត្រូវមាត់ម្ដងហើយពីអ្នកនិពន្ធនេះបាទព្រោះបនតន់ហើយផងជៀងកាត់ខ្ញុំផុសអាក្បាលជើងគេទៅផុសអាអែនោះហើយបងប្អូន YouTube យើងនេះកាត់អាក្បាលពីខ្ញុំកាត់អាកដាលពីជើងដាក់ចូលគ្នាមកបត់ពេញបាទតែអីនេះបត់ដែរខ្ញុំគិតថាមិនអីទេព្រោះបត់ដែរត្រូវល្បីមែនទេចាព្រោះបត់អីគេស្ទើរចំស៊ីនហ្នឹងស៊ីចំស៊ីនណាស់ទៀតពីស៊ីដល់អូនស្អប់នេះស្ទើរចំស៊ីនបត់លីផៅនេះស្ទើរដែរអូនស្អប់ហ្នឹងម៉ែលីងកាត់ដល់ហើយដល់ពេលវាផ្ទួហើយអញ្ចឹងមានថាដល់ពេលបត់ចេញមកព្រោះពេញគេស្ដាប់ដដែលខ្ញុំគិតថាមានបញ្ហាអីទេហ្នឹងមានមួយបត់គេនេះគេនេះមានមួយហើយតែអាបត់ទៀតអមុនមានច្រើនតែបងពទាធ្វើឲ្យចុយចុយមកចុយវាអញ្ចឹងអូនៅខ្ញុំមកបត់ហ្នឹងបត់អីគេបត់ហើយឥឡូវនេះបងប្អូនធ្វើជាសាក់សីបងពទាពាក់ខ្ញុំមកបត់ទៀតនេះក៏អត់តន់ធ្វើឲ្យទេអញ្ចឹងសង្ឃឹមថាទឹកចិត្តបងប្អូនទាំងអស់គ្នាជួយជំរុញបាទជំរុញទឹកចិត្តបងពទាឲ្យធ្វើខ្ញុំមកបត់ទៀតបាទបត់ក្រាស់ហាសិកាហ្នឹងត្រៀមបាទបាទត្រៀមក្រាស់ហាសិកាអញ្ចឹងបងប្អូនអាក្លបនេះមានក្រាស់ការចោលបាទកុំភ្លេចការស្ដាយមួយបាត់ថ្មីរបស់ខ្ញុំអូខេតា Let's go រ
រងចាំស្ដាប់ទាំងអស់គ្នាចេញឆាប់ឆាប់នេះហើយពីថ្ងៃទៅចេញលក់តែម្ដងអរគុណបាទចូលបាត់ទីណាបាត់ធ្វើប្លុកមែនបាទប្លុកទាំងទុកទឹកនេះបាទដល់សង្ឃឹមឲ្យបងលងដល់ថ្នាក់នឹងទើបដឹងអូនមានគេពេលដែលបងតាមស្រោលាញ់ស្ងួនចឹងអត់ព្រោះតែចាំអត់ព្រោះអូនដឹងទេបងឈឺប៉ុណ្ណាអូខេមួយទៀតអូនដឹងទេបងឈឺអូនលេសាយពេកហើយមៀមេអូនដឹងទេបងឈឺប៉ុណ្ណាអូនណាព្រោះអូនលេសាយពេកហើយមៀមេអូនដឹងទេបងឈឺប៉ុណ្ណាយើហ្នឹងហ៎តិចអានេះអាចូលបានស្ដាប់ផងអានេះអាលើរੂឈឹងអីបងអូនណាមកលួននេះនេះអាយពេកហើយមៀមេអូនលេសអាយពេកហើយមៀមេអូខេប្រូតាបាទលើគេតោះសូមមកស្អាតអត់អរិទ្ធទៀតចុយយើងវាអាប់ទេមកឥឡូវជើងគេចេះ style ខ្លួនឯងច្រើនបាទជាង4 5ឆ្នាំហើយអញ្ចឹងគេគួរតែមាន style ខ្លួនឯងច្រើនមិនយើងអត់ស្ូវប្រាប់ច្រើនវិញមុនណាឥឡូវគេមាន style ខ្លួនឯងច្រើនឥឡូវបាទមុនហ្នឹងមកបត់ទៅរបស់ឥឡូវខ្ញុំចេះធ្វើវល់ទេ4ម៉ោងចេះវល់ទៀតវល់វល់បាច់ធ្វើមិនសិនទេគេមកបត់4ម៉ោង4ម៉ោងគេអត់ត្រូវទៀតអូននេះទេបងបងធ្វើវិញបើត្រូវថ្លៃមីនាងថែបើថ្លៃមីអ្នកថែបានប៉ុណ្្នឹងមកចាអូហ៎បងធ្វើអីបងធ្វើមានកុហកកុហកបងធ្វើមានអីអីកាកុហកបងធ្វើអីបើថ្លៃមីអ្នកថែអូអីបើថ្លៃកើតអត់អត់អត់រួមចាញ់ឥឡូវហូតចង់កាច់ស្ដាយអត់នេះមួយទៀតតោះមិញចង់កាច់ពេកតោះ sorry sorry បើថ្លៃមានអ្នកថែប៉ណ្ណឹងមកទាំងដល់អូនមានគេកុហកបងធ្វើអ្វីបើថ្លៃមានអ្នកថែបងធ្វើអ្វីបើថ្លៃមានអ្នកថែប្រូបាទនឹងប្រូតោះចេះរកឃើញមកអោយមកអោយចាំមកអោយណាពីអ្នកថើយអើយជួយខ្ញុំម្នាក់នេះទេឲ្យបងជួបជុំតែដល់បារីណូម្នាក់នេះទេស្អីលួងស្អីហ្នឹងបាច់ជំនួសតោះតោះណាមានអ្នកថើយឲ្យបងជួបឈ្មោះដណ្ដើមស្នេហ៍គេអីចុះអូយបងជួបឈ្មោះដណ្ដើមស្នេហ៍គេមួយទៀតបងមួយទៀតសុំមួយទៀតអត់យកខំទាំងមិនដឹងខ្លួនខំចៃអស់វែងមែនខំទាំងមិនដឹងខ្លួនខំអូចោលប៉ុណ្ណឹងហ៎អូខេខំទាំងមិនដឹងខ្លួនខំមួយទៀតបងសុំខំទេខំទាំងមិនដឹងខំទាំងមិនដឹងអរេចេះវិញខំទាំងមិនដឹង
ខ្លួនខំត្រូវហើយអានោះបាត់វាបញ្ចប់ហើយហ្នឹងអានោះបញ្ចប់ហើយអឺចាំយើងអស់មកអស់តាមខ្ញុំអ្ហ៎តែមិនដឹងខ្លួនខំអានោះមិនចូលសោះស្នេហ៍គេខ្ញុំតែមិនដឹងខ្លួនខំខ្ញុំតែចូលខ្លួនខ្ញុំតែមិនដឹងខ្ញុំហេតុអ្វីក៏ហក់បងចាំមកគេប្រជុំហ្មងនិយាយគឺបាត់ថៃអីបាត់ចូលបាត់ចូលឆ្នាំចូលអីគេធ្វើណាធ្វើខ្ញុំមកធ្វើហើយគេធ្វើខ្ញុំធ្វើទៅបើខ្ញុំមកលុយថៃសុំសាហើយលុយ YouTube មែនហេតុអ្វីក៏ហក់ថាណាអត់ឃើញធ្វើអីយេចប់នៅមើលតាមមកចប់ហើយដូរប្រដូរអីអត់នេះហួរភីឆាន់អត់ដូរអត់ដូរទេតែចង់និយាយថាកន្លែងនោះវាមានអាខ្ញុំយើងលេង style មកវិញត្រឡប់បន្តិចបានឥឡូវនេះជើមគាត់ថតរួចហើយបតថ្មីហ្នឹងបតចំណងជើងថាអត់លាក់សានលាក់លាក់បាទអូខេបតអត់លាក់សានអូខេហើយខ្ញុំទៀងលាក់សានហើយច្បាស់ប្រាប់ឥឡូវលើកម្រាមទាំង10អរគុណបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីដែលនៅតែអាណិតស្រឡាញ់និងគាំទ្រសម្រាប់វត្តមានខ្ញុំហើយក៏អរគុណដល់ទឹកចិត្តដល់ធំទលំទលីមួយនេះសម្រាប់បងប្អូនតតែងតែផ្ដល់ភាពកក់ក្ដៅសម្រាប់ខ្ញុំទៅគ្រប់ខេត្តទាំងអស់ហើយក៏ខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងនៅតែបន្តការគាំទ្ររហូតដល់រូបខ្ញុំបាទហើយក៏អរគុណមែនទែនបងប្អូនទាំងអស់នេះក្រែងតែគាំទ្រខ្ញុំបាទជើមតាំងពីតូចរហូតដល់ខ្ញុំធំហើយពីមុនខ្ញុំលេងផ្លាយឥឡូវខ្ញុំផ្លាយអ្នកចម្រៀងក៏បងប្អូននៅតែស្រឡាញ់និងផ្ដល់ភាពកក់ក្ដៅនិងគាំទ្រសម្រាប់រូបខ្ញុំហើយសង្ឃឹមថាបទថ្មីរបស់ខ្ញុំចេញឆាប់ៗនេះបងប្អូននឹងនៅតែបន្តការគាំទ្រនិងស្រឡាញ់សម្រាប់សំឡេងរូបក៏ដូចជាចម្រៀងនៅក្នុងលទ្ធកម្ម Sunday ហើយបងប្អូនទាំងអស់គ្នាកុំភ្លេចណាឆាប់ឆាប់នេះហើយជាមួយបងប្រុសបុតីក៏ធ្វើភ្លេងហើយបងមេងហួរគាត់ជាអ្នកសរសេរយ៉ាងសម្រិតសម្រាំងហើយសាច់រឿងឬក៏សាច់អត្តន័យបទចម្រៀងមួយនេះគឺខ្ញុំមិនហ៊ាននិយាយទេមិនបាទមិនហ៊ាននិយាយໃຫយមកបងសាច់រឿងពិតបុតីសរសេររឿងខ្ញុំមិនទៅឲ្យជើងជ្រៀងមិនឲ្យខ្ញុំជ្រៀងអូអត់ទេបញ្ចាក់បទជ្រៀងខ្ញុំឡើយខ្ញុំឡើយឲ្យជ្រៀងតែជ្រៀងមុននេះតាំងពីធ្វើការជាមួយគ្នា5ឆ្នាំមកបានតម្រន់បទហើយបានដល់3បទហើយបានបូ5បតសោះមួយឆ្នាំមកបតឆ្នាំមកបតឆ្នាំមកបតនេះសរសើរហ្មងអត់មានអីឲ្យហួរ2បតអីអត់អត់មិនឲ្យមួយឆ្នាំមកគ្នា2បតអីមកមួយឆ្នាំមកបត5ឆ្នាំ5បតឆ្នាំនេះអត់បានឆ្នាំ2019បានមួយថ្ងៃមុនផុសឲ្យមុននេះហ្នឹងហើយអ្នកជំនាញគេផ្សេងមួយឆ្នាំគេប្រាប់6 7បតអញ្ចឹងណាតែគេចាស់ទៅគេសល់បតច្រើនបងឯងនេះអ្នកធ្វើភ្លេងនោះឯងបានបតមួយឆ្នាំមកបតអញ្ចឹង30ឆ្នាំបាន30បតទេអូអត់ទេចាំបុកធ្វើខ្លួនឯងឲ្យច្រើននេះជប់លេងធ្វើឲ្យចើមល្បីគាត់ទេបងគ្រូជួយធ្វើគាត់ហងឥឡូវអូខេអ្នកនរគ្នាឥឡូវហើយអញ្ចឹងកុំភ្លេចគមត្រូលបតថ្មីចើមអ្នកនរគ្នាឲ្យ30ទេនោះហើយចេញលក់ស្អីចេញ post ឥឡូវមានលក់ទៀតទេឥឡូវគេសម័យឥឡូវលែងមានឌីសអីលក់ទៀតហើយឆ្នាំផ្លូវការ Sunday production ចេញផ្លូវការរបស់ Boti បាទ BOTY ចេញនៅ channel BOTY អញ្ចឹងគំភ្លេចអញ្ចឹងគំភ្លេចថ្ងៃ30ចេញមើលរបស់ខ្ញុំមុនគេទៅមិនបាច់មើល Sunday ទេឥឡូវចៃបើចឹងចៃញ៉ាំអ្នកមើលបន្តិចទៅចូលមកបងហួរបន្តិចបងបង Boti ទីហាច់ YouTube របស់ខ្ញុំចេញឆាប់នេះហើយគឺរបស់ខ្ញុំបន្តិចផងបាទជើម Sunday ដែរអូខេឥឡូវបាយបាយដល់គ្នាហើយជើមគេយកនេះឲ្យមិញនេះបាទខ្ញុំមកអញ្ជើញធៀបឡើងផ្ទះដល់បងប្រុសបុតីផងហើយនឹងបងមេងហួរជាមួយបងប្អូនទៅទេ
បាទនេះដាក់ឈ្មោះបងថាងមិញហួរវិញសំថាងទេចូលគេនេះអានថ្មិចបងមកទីនឹងភរិយាចូលឯងមានប្រពន្ធទៀតខ្ញុំមានប្រពន្ធឯងហូចឈ្មោះខ្ញុំអត់ទេអត់មានប្រពន្ធទេហួរក៏ថាដល់កន្លោះទេមិញហួរមានប្រពន្ធមិញមកឈ្មោះទីមកមានបងថាងមិញហួរនឹងភរិយាមានថាងសំថាងជួយថាងជែងនឹងថាងរៀបដាក់ឈ្មោះក្នុងវាសនាថាងមិញហួរនឹងបរិយាព្រមទាំងបត់មកមួយទៀតមកបត់ទេបត់មិនតាន់កើតតែទៀតតែបត់មិនតាន់កើតអូខេដល់គ្នាឥឡូវប៉ុណ្ណឹងហើយយើងនិយាយរឿងយូរដែរហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗទៀតហើយជួបជាមួយនឹងបត់ញ៉ាំចើមហើយអេមែននាយទេប្អូនលោកចើមបាទហើយសូមគាំទ្រគាត់ជាបន្តជាបន្តទៀតក៏អូខេបាយបាយអ្នកនាងបាយស៊ីធូម៉ូរ៉ូ BOTY BOTY BOTY